សូមជំរាបសួរលោកវត្តចម្រើនបាទបាទជំរាបសួរលោកពីសកលីនបាទជំរាបសួរលោកវត្តចម្រើនហេតុអីបានជាថ្ងៃហ្នឹងគណៈកម្មការជាតិអូឡាំពិកកម្ពុជាធ្វើទស្សនកិច្ចនៅ Start ថ្មីបាទន័យថា Start សម្ដេចតេជោបាទមូលហេតុអីហើយមានគោលបំណងអ្វីឬមួយក៏មានសមិទ្ធផលអ្វីផ្សេងឬមួយក៏ Start ហ្នឹងមិនដំណើរការទៅតាមការគ្រោងទុកបានជាលោកវត្តចម្រើនទៅទស្សនកិច្ចនៅថ្ងៃហ្នឹងបាទសូមអរគុណចំពោះកិច្ចសម្ភាសន៍របស់ថ្មីថ្មីហើយថ្ងៃនេះគឺកម្មការអន្តរជាតិណែនាំបាយតាមមន្ត្រីថៅខុនប្រធានគណៈកម្មការត្រួតពិនិត្យការសាងសង់ពូកឡាឋានជាតិមរតកតេជោនិងជាប្រធានគណៈកម្មការអូឡាំពិកហើយតាមបានតែណែនាំឲ្យត្រួតឲ្យយើងពិនិត្យពីវឌ្ឍនភាពការងារជាប្រចាំនៅឯការសាងសង់ពូកឡាឋានជាតិរបស់យើងដើម្បីកុំឲ្យមានអីដែលវារាំងស្ទះឬក៏វាមានការយឺតយ៉ាវដែលមិនបានបំពេញតាមការគ្រោងទុកអញ្ចឹងការគ្រោងទុកគឺយើងដឹងហើយថាភាគីសាងសង់របស់ភាគីចិនក៏ដូចជាគម្រោងទាំងមូលគឺត្រូវបញ្ចប់កិច្ចការឋានធំនឹងនៅខែចុងខែ5ខែឧសភាឆ្នាំ2021នេះយ៉ាងទេជាឱកាសនៃពេលវេលាសំស្របមួយដែលប្រភេទនេះគឺថាយើងមកពិនិត្យមើលតើវឌ្ឍនភាពនឹងទៅដល់ណាហើយហើយតើអ្វីដែលជាការបញ្ចប់ការសាងសង់ទាំងមូលចុងក្រោយចិត្តបញ្ចប់នេះតើមានស្អីជាការវិវត្តចម្រើនហើយមានស្អីដែលត្រូវការបញ្ចប់ចុងក្រោយគេក្នុងពេលដែលធ្វើការសាងសង់នេះបើនៅសល់តែ2ខែនៅសល់តែ2ខែទៀតទេលោកវត្តចម្រើនអញ្ចឹងមានន័យថាលើនឹងការដ្ឋានទាំងអស់នឹងចប់បានប្រមាណភាគរយហើយលោកវត្តចម្រើនបានបាទឥឡូវនេះយើងមកពិនិត្យដើម្បីពីតម្លៃថាតើចប់ប្រមាណភាគរយបើចឹងជាយើងមើលទៅឃើញថាអាច 85-90% ហើយព្រោះនៅសេសសល់តែតិចតួទៀតទេគឺថាក៏អីឥឡូវនេះគឺថាយើងបានបំពាក់ជាង20000ក៏អីហើយចឹងនៅសល់តែ20000ក៏អីជាងទៀតទេចឹងទេនៅសល់ពេលវេលាខែជាមួយខែនេះទេដែលត្រូវបំពេញបន្ថែមបំពាក់ក៏អីគ្រប់ទាំង76000ក៏អីដែលចំណុះឲ្យគ្រប់ឡានហានជាទាំងមូលចឹងទេយើងសង្ឃឹមថាតាមការវិតម្លៃបច្ចេកទេសថាតែជាចូលដល់90%ហើយយើងនៅសល់តែសម្អាតទេព្រោះអត់ឡើយអ្វីបំពាក់អស់ហើយនៅសល់តែ2រត់ប៉ុណ្ណឹងមួយទេដែលបានយកមកក្រៅតែម្ដងអានោះវាមិនមានបញ្ហានៅក្នុងការដំណើរជីវិតទេតាមឡែកទាំងស្មៅតារាងបាល់ទាត់របស់យើងក៏កំពុងតែលូតលាស់ល្អស្មៅធៀវខ្ចីហើយហើយជាស្មៅដែលមានលក្ខណៈរួចពិនិត្យបច្ចេកទេសច្បាស់លាស់ហើយយើងឃើញថាខាងពីទីចិនយកគម្រូស្មៅ5ប្រភេទយកមកធ្វើឡាបូមកធ្វើការវិភាគឆ្លងជ្រាវអំពីការធន់ឬក៏ការសម្របស្មៅណាស្មៅប្រភេទ5ប្រភេទនៅតាមស្មៅមួយណាដែលវាលូតលាស់ល្អនៅអាកាសបរិយាកាសរបស់យើងនៅសញ្ញាកាសរបស់យើងនៅធាតុអាកាសនៅប្រទេសកម្ពុជាធាតុអាកាសនៅប្រទេសកម្ពុជាយើងហើយអញ្ចឹងយើងមើលឃើញថាការបន្តចម្រើនមានប្រមាណសូមអភ័យទោសលោកវត្តចម្រើនមានប្រសាសន៍ថាស្មៅកំពុងតែលូតលាស់ហើយស្មៅមាន5ប្រភេទបាទនេះថាស្មៅហ្នឹងមិនមែនជាស្មៅសពនិមិត្តទេបាទស្មៅហ្នឹងគឺជាស្មៅធម្មជាតិក្នុងតារាងបាល់ទាត់ហ្នឹងគឺជាស្មៅធម្មជាតិដែលលក្ខណៈជាស្មៅធម្មជាតិដែលធ្វើឲ្យកីឡាករកីឡាការនេះដែលបាល់ទាត់ជាច្រើននៅលើឆាកអន្តរជាតិហ្នឹងគាត់ចូលចិត្តស្មៅស្មៅមកធម្មជាតិដែលវារស់រវើកហើយវាអាចជួយដល់ពន្យឺតល្បឿននៃតាល់នឹងបានល្អជាងហើយនឹងស្រួលក្នុងការលេងមានគេហៅសក្កដុំក្នុងការបច្ចេកទេសជាងស្មៅសតាំងមិនបាទបាត់ស្មៅ5ប្រភេទហ្នឹងមានន័យថាយើងយកមកដាំនៅក្នុងតារាងតែមួយឬមួយក៏យើងជ្រើសរើសយកតែមួយប្រភេទទេលោកវត្តចម្រើនបាទក្នុងស្មៅ5ប្រភេទនេះគឺថាយើងយកមកធ្វើការសិក្សាធ្វើឡាបូហើយធ្វើបកការបដោះវាពីមួយខែពីរខែមកហើយពីរខែមកហើយគឺថាយើងមើលអំពីការលូតលាស់របស់វាមើលអំពីសុខភាពរបស់ស្មៅហ្នឹងតើត្រូវនឹងបរិយាកាសរបស់យើងមួយណាអញ្ចឹងទេស្មៅដែលល្អបំផុតនៅក្នុងការដែលយកមកពីចិនប្រភេទហ្នឹងគឺថាឡើយមានតែស្មៅមួយប្រភេទទេដែលមានការលូតលាស់ល្អមានសុខភាពល្អដែលយើងយកមកតាមក្នុងពេញតារាងបាល់ទាត់រួចហើយហើយឡើយនេះក៏ប៉ុន្តែលាស់ចេញជាបៃតងរួចហើយបាទ
ស្មៅនឹងស្មៅយកមកពីប្រទេសចិនអញ្ចឹងមានន័យថាយើងមិនអាចយកស្មៅនៅក្នុងប្រទេសកម្បូជាយកតែដាំនៅក្នុងតារាងបាល់នឹងបានទេមិនថាអញ្ចឹងយើងអត់មានប្រភេទស្មៅនៅកម្ពុជាយើងអត់មានប្រភេទស្មៅស្តង់ដាសម្រាប់ស្មៅនឹងស្មៅដែលអត់មានស្តង់ដាហ្នឹងក៏ ມັນອາດຢູ່ຫມໍຖືການບໍາເພັດໃຫ້ໃນក្នុងຕາຣາງບາລຫນຶ່ງໄດ້ຈັ່ງໃດມັນຈະສ្មៃນັ້ນກໍສອບໃສ່ນຶງເຮົາແລະຄັນບັນຈາຍກິດເທດຂອງສະຫະພັນບາລຕອນອັນຕະຣາຊາດຟີຟາພ້ອມໄດ້ມັນຈະອາດຢູ່ຫມໍຖືການບານບານສ្មៃນັ້ນຂ້ອຍອາດດັງບານໄດ້ຖ້າຕາມີຕໍາໄລປະຫາຍຊິປະມານໄດ້ສໍາລັບອັດດຳໃນເລືອຕາຣາງບາລຕອດໃນក្នុងປະເທດກຳປູເຈຍຍັງນັ້ນບານເຈຍອາດຕັ້ງຕີຕ
ចម្រើនគិតថាពិបាកថែទាំអត់ទេមើលទៅបើខ្ញុំស្ដាប់មើលទៅហាក់មានដូចជាយើងអាចប្រឈមនឹងការពិបាកថែទាំនេះស្មើទាំងអស់ហ្នឹងប៉ះសិនបើយើងមិនចេះទេទីមួយគឺស្មៅបានត្រូវប្រើជារួចហើយចាត់ការទទួលយកកម្ដៅការទទួលយកខ្យល់ការទទួលយកបរិយាកាសរបស់យើងហ្នឹងវាស៊ីគ្នារួចហើយអាហ្នឹងវាជាចំណុចល្អមួយសម្រាប់ឲ្យស្មៅសម្រាប់ក្នុងការថែទាំ ไอ้ที่ 2คือระเบียบในการធ្វើตารางนั้นคือบ้านក្រោមบ้านไอ้มีประปอนตึกประปอนไอ้ไอ้ครบครอนมีปัจจัยเชียฉบับลักษณ์ក្នុងการถ่ายรักษาสำนักนึงถ่ายรักษาคุณภาพลูกหลวงของสมัยนั้นบ้านครบครอนให้มีมาซึนสำหรับถ่ายรักษาสมัยเตียดมาซึนนั้นគេอาจรุกเลือสมัยนั้นดักจีดักถนังหรือก็ ស្មៃតាត់អីតម្រឹមតាមបច្ចេកទេសតាមអីគឺប្រើប្រាស់ម៉ាស៊ីនទាំងអស់អញ្ចឹងយើងមានសង្ឃឹមច្រើនចំពោះសំខាន់ជាងគេស្មៃនឹងងាយស្មៃថែទាំទេប៉ុន្តែស្មៃនឹងសំខាន់ជាងគេរឿងការបំពេញឲ្យគ្រប់គ្រាន់នៅពន្លឺថ្ងៃបាទដូចយើងដឹងហើយថានៅសិង្ហបុរីដែលធ្លាប់មានបញ្ហាឬស្មៃមិនគ្រប់គ្រាន់ ស្មៃថ្មជាតិមិនដូចបោះនៅក្នុងគេហៅស្ពតហាប់ដល់សិង្ហបុរីហ្នឹងដោយសារតែតំបូលបច្ចិតពេកហើយលឺថ្ងៃចូលអត់អត់គ្រប់ចឹងធ្វើឲ្យស្មៃមានការបាក់បណ្ដែនៅកន្លែងយើងនេះគឺថាអត់ជាអត់តំបូលបច្ចិតទេប៉ុន្តែភារកម្មរបស់យើងនេះស្របទៅនឹងស្មៃដែលល្អបំផុតក្នុងចំណោមស្មៃតាមប្រភេទហ្នឹងអ្វីដែលលោកវត្តចម្រើនកំពុងតែមានប្រសាសន៍តាក់ទងទៅនឹងបច្ចេកទេសហ្នឹងខ្ញុំចង់ជម្រាបសួរលោកថាអ្នកបច្ចេកទេ
thi sang song hàng ăn chân hàng đẹp lao chiều chân nơi không ca sang song phụ phụ là tham chiết một tọa địa chỗ nâng bén cả vận tải và kiểm biến vị sạc co mai dương diễn biến nhạc cảm co chuẩn bị bọc mai dương diễn biến nhạc thôi ca chủ mùi nâng thiệt kỳ chân hay kỳ bằng riêng diễn tăng vị ca sang song được bộ máu thì tham biến nhạc vị sạc co mai dương tư riêng chủ mùi hay đó về chân kỳ đỏ kỳ hai đó kỳ bậc cô lão diễn cái dương nâng miền mình được đại lại thôi cả tam chục mùi miền bắc phía sau đại kỳ bằng riêng diện chẳng bắn này thả thì khi chân kỳ màu sang song ảo những cái mình đã sang song thế của cả sang song tam mình bằng riêng ao cầm cò mai đi nhà chục mùi mai ai vừa thôi cả bằng to tiền từ thay là xa tam nhà là bị chạy được đi học chạy được đi hay qua mặt chạy được đi mới cầu việc đạt từ rồi này chấn ban ngày thay dương tập tua ban là tập hòa lọ nè sau khi chấn này từ quỳnh ban thì thay dương miền cam đổ cái đạn thì hơi sạch bạn lúc bắt chấm ran ban miền bắc sang hàng đam thay start nâng sang song ban cao sấp phía rồi hơi chấn miền tây thay được khai pram khai u sấp phía cả một nít nâng bình chóp từ tam cùng ruộng đôi đại ban cùng túc cao bị phèn mồn bạn dương khơi thay vây vây cứ ban chóp sấp cùng hai cường sầm nong cường bồng cung sầm nong y say say chết thì thay chọc sắp cục đang là o và nặng ở hơi
tiang tempol, tiang rencana sempuan, kerai kenong, tiang pepuan terpeleng, pepuan di sini, pepuan saika, pepuan AI ketahapan rib jamah hai admin kelai namu jenlah te jeng dari sol tae pempek ya hai tam pempek upakor te dari wal ngai ni sol tam jeng roi jeng nang kita ngurung tae pempek upakor pempek kilin kerau semai kerau AI nang te berkerau nang petuk AI kerau AI kerau AI jeng ngai nang ngai nang luk wat jemran metu senak kek ka pempek ke AI thai merimui ke memul tilin đam smau ba. Ti muoy jeung trâu vey damlai tang oh lang veng dambei vey ka chun phnak tak nom ampi vatana khiep no knong ka ngie triem banchop nih dambei aoy dang tha ta mien chmoy khvak khat ai khla ta mien sai khla dae mon haich banchop ban chuy ko mien phol pah poal ai seing tiet dae trâu dos srai khliem khliem mun nang banchop hai nang thveu rabai ka chak leak chun phnak tak nom dambei ban dos srai ba san chea vey mien sai dae ku aoy rang teah pantae ma dol pel nih ke jeung ban ឃើញ ថា មិន មាន អី រាំង ស្ទះ មិន មាន អី ដែល ត្រូវ ឲ្យ ភាគី កម្ពុជា ដោះ ស្រាយ នឹង បញ្ហា អី ផ្សេង ទៀត ទេ គឺ ថា យើង ឥឡូវ នេះ យើង មាន តែ បញ្ហា មួយ ទេ គឺ យើង ត្រូវ ជំរុញ ស្នើ សុំ ឲ្យ កម្មករ ខ្មែរ ទាំង អស់ ពួក កម្មករ ចិន នៅ ទី នេះ ក៏ បាន ចាក់ វ៉ាក់សាំង អស់ ហើយ ប៉ុន្តែ នៅ តែ កម្មករ ខ្មែរ យើង ប្រមាណ ជា 7-200 នាក់ ជាង 200 នាក់ ដែល គាត់ នៅ ធ្វើ ការ ជាមួយ នឹង គាត់ ត្រូវ ទៅ ចាក់ វ៉ាក់សាំង lớn tầm bay quạt bấm pin càng nghe bọc quạt ban cầm tại tầm nhập chất nghe được bên tầm mao của lần này là không cái hùng hoa than nên cứ thay chuyện vừa ca tăng răng nát nhà chân châu mà nào chân châu ban thế ca mà có mình riêng đừng học bị xóa con họ nhà thôi ca đừng học cứ để nhầm đừng thôi ca nơi thì nên mà nào chân thế bà tha na chân cứ trời mình hỏi châu bên thế trời bên đất thì bên đất sắp có việc nên thôi chúng ta lại sáng tạo làm khai chân mà nào châu thôi ca chân thế ở bên mình là chân từ nào mà được mà lúc bắt chấm rán start đang miên tầm lấy tập lại của má đấy lúc bạn nơi bên để mình chọc ở chiếc tháp bộ tại mà đó បាទតាមតួលេខដែលយើងទទួលបានពីមុនហ្នឹងគឺថាក្នុងរង្វង់160ទៅ150ហាសិបលានដុល្លារនៅក្នុងកញ្ចប់ថវិកាជំនួយអត់សំណងរបស់រដ្ឋាភិបាលចិនរបស់ធានាធិបតីចិនជំនួយជាចំណងដៃជូនផ្នែកទេជោក្នុងពេលដែលយើងធ្វើស៊ីហ្គេមនេះអញ្ចឹងយើងឃើញថាប៉ះក្នុង នេះគឺវាមានកឹកអំពីទៅហៅថាប្រាក់ឡើងចុះរវាងលុយយេនហើយលុយដុល្លារតែបើយើងកឹកតាំងប្រមាណតែក្នុងរង្វង់ពី100 40ទៅ 150 លានដុល្លារសូមអរគុណលោកវត្តចម្រើនជាអនុឯកកម្មការដែលបានផ្ដល់ពេលវេលាជូនសារព័ត៌មានអេឡិចត្រូនិកថ្មីៗបាទសូមអរគុណលោកវត្តចម្រើនសារថ្មីម្ដងបាទអរគុណបាទ